ទេសចិននៅថ្ងៃប្រហ័ននេះបានរាយការណ៍ពីករណីស្លាប់ដោយសារតែ COVID-19 ជាលើកដំបូងនៅក្នុងរយៈពេល8ខែកន្លងទៅនេះខណៈដែលខ្លួនកំពុងតែព្យាយាមទប់ស្កាត់ការកើនឡើងជាថ្មីនៃករណីឆ្លងនិងកំពុងតែរៀបចំសម្រាប់ការមកដល់នៃក្រុមអ្នកជំនាញអង្គការសុខភាពពិភពលោកហៅកាត់ថា WHO នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃប្រហ័នទី14ខែមករាឆ្នាំ2021ប្រទេសចិនបានគ្រប់គ្រងការរាតត្បាតវីរុសកូវីដ-19ឬក៏ COVID-19 នេះបានយ៉ាងល្អបន្ទាប់ពីមានវិធានការបិទទ្វារប្រទេសយ៉ាងតឹងរ៉ឹងនិងការធ្វើតេស្តទ្រង់ទ្រាយធំព្រមទាំងការរឹតត្បិតលើការធ្វើដំណើរប៉ុន្តែប៉ុន្មានសប្តាហ៍ថ្មីៗនេះចំនួនករណីឆ្លងបានកើនឡើងជាថ្មីជាពិសេសនៅតំបន់ភាគខាងជើងនៃប្រទេសគណៈកម្មការសុខភាពជាតិចិននៅថ្ងៃប្រហ័នបានរាយការណ៍ពីការឃើញនៃករណីឆ្លង COVID-19 ថ្មីចំនួន138ករណីបន្ថែមទៀតដែលជាការកើនឡើងនៃករណីឆ្លងប្រចាំថ្ងៃខ្ពស់បំផុតគិតចាប់តាំងពីខែមីនាឆ្នាំ2020កន្លងទៅនេះគណៈកម្មការខាងលើបានគូបញ្ជាក់ទៀតថានៅក្នុងចំណោមករណីឆ្លងថ្មីថ្មីទាំង138ករណីខាងលើ124ករណីគឺជាករណីឆ្លងក្នុងស្រុកហើយក្នុងនោះទៀត81ករណីត្រូវបានរាយការណ៍ចេញពីខេត្តហូប៉ៃជាខេត្តដែលស្ថិតនៅព័ទ្ធជុំវិញទីក្រុងប៉េកាំងខណៈដែល43ករណីផ្សេងទៀតត្រូវបានរាយការណ៍ចេញពីខេត្តហៃឡុងជៀងជាខេត្តដែលស្ថិតនៅភាគឦសាននៃប្រទេសចិនมันមានព័ត៌មានលម្អិតណាមួយដែលបញ្ជាក់អំពីករណីស្លាប់ចុងក្រោយដោយអាជ្ញាធរសុខាភិបាលចិនឡើយគិតត្រឹមថ្ងៃប្រហ័នប្រទេសចិនបានកត់ត្រាករណីឆ្លង COVID-19 សរុបនៅទូទាំងប្រទេសចំនួន 87,844 ករណីក្នុងនោះមានអ្នកស្លាប់ចំនួន 4,635 នាក់និងអ្នកជាសះស្បើយចំនួន 82,324 នាក់